Gute. ជម្រាបសួរបាទជម្រាបសួរបាទយ៉ាងម៉េចដែរចូលរួមកម្មវិធីពេញចិត្តឬអត់វគ្គ2បាទឃើញថាសบายរីករាយនៅតែមានជារហូតជាមួយនឹងកម្មវិធីពេញចិត្តអត់បាទសិតឥឡូវជារឿងព្រោះជាងមុនណាណាចាញ់បងតុទេចាក់បងវាល្បីស្រាប់ទៅហើយនឹងពាក្យហ្នឹងបាញ់បងតាំងនៅក្រៅឆាកបងតុឯងកំចង់ល្បីពេកបងល្បីយូរហើយចុះបងឯងត្អូញថាអូបងចង់និយាយថាអូនឯងជ្រៀងព្រោះកាត់ជាងកាត់ទៅប្រទេសជប៉ុនមួយបងបងចង់និយាយចឹងណាចឹងបងឯងចាជ្រៀងនៅប្រទេសជប៉ុនជ្រៀងអត់ព្រោះស្មងអត់ទេសិតមិនត្រឹមតែអូនឯងឥឡូវជ្រៀងព្រោះខ្លាំងគេចង់និយាយចេះមិនត្រឹមតែជ្រៀងព្រោះទេរូបសម្បត្តិរូបសម្ផស្សគឺស្រស់សង្ហាចាអរគុណបងស្រស់ហើយខ្ញុំរៀងសង្ហាខ្ញុំបានសួរថាចេះប្រានទេឥឡូវណាហាត់តើនេះហាត់មួយទៅបួយជួបគ្នារាល់ថ្ងៃដែរហ្នឹងអូរ៉ូលីនក៏ថាកែត្រូវចង់និយាយមានបានទៅចាក់មុខវីមុខអីគេនៅអឺបងខ្ញុំចាក់មុខវីមុខដល់មុខបងតុមិនមុខវីអត់ទេបងវីស្រាប់ហើយមុខបងទូស្រាប់ហើយចាំមើលថាអូនអាចមានទេទៅហាងបងនឹងអាប្រកាសមិនបងទៅមិនទៅមិនចាទៅហាងបងគឺអូនឯងវីចេញព្រាមមិនបាច់អីទៅចាក់អីនាំឈឺទេចឹងដៃដុតដល់មកវីស្រាប់ហ្មងយល់ទេកាត់សប្តាហ៍មុនអូនអាបានមើលឃើញអ្នកដែលទៅច្រើនចឹងមិនមុខឯងវីអូបងអត់ទាន់បានធ្វើទេបងធ្វើវីជាងនឹងទៀតចាបាទតែសុខសប្បាយសិនសុខសប្បាយបងអូខេអឹមកាងារវល់ទេវល់គួសមគេសួរដូចឌឺគេមែនសួរបែបខ្នាញ់សួរធនមសួរស្រួលមើលកាងារវល់ទេអេនិយាយទៅកាន់តែគំដាក់នេះរលីនឯងខ្នាញ់ខ្លាំងមែនតើណាចាបងខ្នាញ់មែនតើណារលីនរបတ်ប្រុសជិះរៀងបတ်ខ្នាញ់ប្រុសមួយមើលបတ်អីគេបងបတ်ពីដើមបတ်ប៉ែនរ៉នបတ်ណាមីងប៉ែនរ៉នណានីម៉ាយូយូជូមាត់ណាដូចលៀនបារៃអើគេស្វាមីលើឆាកអីមិនត្រូវម៉ាយយូយូស្វាមីខ្ញុំសង្ស័យតាបុយដាច់ហ្មងដាច់ប្របហ្មងចាំជូមាត់ក៏ព្រៀងទៀតហើយແມ່ផ្ដាច់ទេមកពីនេះខ្ញុំដកថ្មីលើថ្មីក្រុមអញ្ចឹងប៉ែតអីតម6សប្ដាតមអីគេតមអីគេតខ្ញុំតមតែ3កំភ្លៀងមួយថ្ងៃបើសិនជាមានបើសិនជាមានគេស្រឡាញ់ប៉ិនសັດអីបានទេអត់យកហូបសម្បត្តិអីមកអញ្ចឹងមិនដឹងអត់បានខ្ញុំអត់ជឿអត់ណាយកខ្ញុំអត់យកគេអាយតែមិនកុំឲ្យយើងថោកត្រូវអីចាកុំឲ្យគេបដិសេធតនយើងបដិសេធគេមុនចឹងហើយចាទីមួយគេមកគេចង់តោមួយថាអីចឹងណាកុំចង់មកតោហ្នឹងកុំចង់មកតោហើយទី2ទៀតគេស្រឡាញ់ទីមានអីក្រៅពីបោកយកលុយយើងហ៎ដឹងខ្លួនយើងឲ្យតាំងពីយើង